ជំរាបសួរសួស្តីប្រិយមិត្តទាំងអស់គ្នាវិលត្រឡប់មកជួបគ្នាសារជាថ្មីជាមួយនឹងរឿងថ្មីបាទអញ្ចឹងថ្ងៃនេះ admin បានណែនាំរឿងមួយបាទមានចំណងជើងថាភ្នាក់ងារផ្កាគាសិលបាទរឿងភាគចិនប្រភេទចិនសម័យថ្មីអញ្ចឹងអ្នកនរគ្នាអាចទស្សនារឿងនេះបានដោយ free បាទអត់មានគិតលុយទេអាចចូលមើលបាននៅក្នុង website chaikonpremier.com ណាOK រឿងនេះអឺទៅចេញដែរទេហើយមានរឿងជាច្រើនទៀតនៅក្នុងហ្នឹងអ្នកនរគ្នាអាចចូលមើលបានដោយ free មានរឿងខ្លះចេញចប់ហើយវានឹងចេញពាក្យថា complete នេះបាទរឿងនេះគឺចេញចប់ហើយអញ្ចឹងហើយ ongoing នេះគឺកំពុងតែបន្តចេញបដាបដាអញ្ចឹងណាអញ្ចឹងអ្នកនរគ្នាអាចចូលមើលបានគឺមានច្រើនខ្លាំងមែនតែនណាOK ហើយសុទ្ធតែនិយាយភាសាខ្មែរហើយរឿងនៅក្នុង website នេះវាច្រើនគឺរឿងចិនណាចិនកូរ៉េមានដែរមានតិចតួចហើយបើថៃវិញតិចទៀតខ្ញុំនឹងលុបចោលទាំងអស់រឿងថៃតែមានខ្លះក្នុងហ្នឹងអត់មានអត់ច្រើនទេចឹងអ្នកនរគ្នាអាចមើលបានគ្រាន់តែចុចនៅលើរឿងមួយណាអ្នកនរគ្នាចង់មើល OK វានឹងរត់មកដល់បែបនេះOK នេះដោយសារវាចេញពាណិជ្ជកម្មអ្នកនរគ្នាអាច click ម្នាក់តិចក៏បានឬក៏មិនបាច់ click ក៏បានតែបើអ្នកនរគ្នាស្រឡាញ់ចូលចិត្ត admin ជួយគ្រប់គ្រងឬក៏ចុចពាណិជ្ជកម្មម្នាក់មួយទៅក៏បានដែរ OK សូមចុចម្ដងទៀតដោយសារវាចេញពាណិជ្ជកម្មមិញយើងចុចមកវាចេញបែបនេះOK OK យើងចុចខ្វែង OK ម្ដងទៀតនេះពេលខ្លះវាលោតពាណិជ្ជកម្មមកវាមានអារម្មណ៍ថាដូចជារំខានតិចដែរខ្ញុំយល់ពីអារម្មណ៍បែបនេះអញ្ចឹងបើសិនជាអត់ដាក់ពាណិជ្ជកម្មអញ្ចឹងខ្ញុំអត់មានអីបន្តធ្វើ website ចេញជូនអ្នកនរគ្នាមើលអញ្ចឹងអញ្ចឹងក៏សូមអធ្យាស្រ័យផងអញ្ចឹងហើយ អ្នកនរគ្នាអាចចុចមកលើរឿងនេះវាមិនដើរទេណាOK យើងអាចរកបានហើយរឿងពីច្រើនយើងមើលច្បាស់កម្រិតមធ្យមខ្ញុំអត់ហ៊ានដាក់កម្រិតច្បាស់ពេកដោយសារយើងដាក់ច្បាស់ពេកទៅអ៊ីនធឺណិតមុំមុំគឺពួកគាត់មើលអត់បានទេអញ្ចឹងអ្នកនៅតាមខេត្តអីក៏គាត់ពិបាកមើលដែរអញ្ចឹងណាដោយសារនៅខេត្តអីគាត់អត់សូវមានសេវាអ៊ីនធឺណិតខ្លាំងខ្លាំងដូចនៅពេញអញ្ចឹងពេលខ្លះអ្នកខ្លះភាគច្រើនគាត់ប្រើ Wi-Fi ប្រើអីចឹងដែរ OK អញ្ចឹងបើសិនអ្នកនរគ្នាចង់មើលរឿងបាទ link ខ្ញុំនឹងបញ្ជាក់ប្រាប់អ្នកនរគ្នាថាខ្ញុំនឹងដាក់នៅក្នុង comment ណាអ្នកនរអាចចូលមើលបានឬក៏ចូលទៅកាន់ channel Telegram ក៏បានឬក៏ចូលទៅកាន់ website ផ្ទាល់ក៏បានដែរ OK ជាជម្រើសរបស់អ្នកនរគ្នាចូលចិត្តមើលតាមណាអាចមើលតាមវិធីនឹងបានហើយបើសិនអ្នកនរគ្នាពេលខ្លះយើងចូលតាម YouTube អឺពេលខ្លះវីដេអូហ្នឹងអាចនឹងមានគេ report អីទៅវា remove បាត់វីដេអូហើយអញ្ចឹងបើយល់ល្អអ្នកនរគ្នាអាចចូលទៅកាន់ website ផ្ទាល់ក៏បានដែរណាបើសិនជាករណីបាត់វីដេអូបាត់អីយើងចូលទៅកាន់ website ផ្ទាល់វាងាយស្រួលជាងអញ្ចឹងណាចឹងបើសិនជាមានវីដេអូណាមើលអត់កើតអ្នកនរគ្នាកុំភ្លេចអឺ comment នៅខាងក្រោមវីដេអូនេះផង OK អរគុណច្រើន bye bye.